លោកអ្នកនាងជាទីគោរពគណៈនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីសង្ខេបប្រតិការសំខាន់សំខាន់ប្រចាំសប្ដាហ៍របស់វិទ្យុថោនដំណឹងអាចិនត្រៃកម្ពុជាបានលើកឡើងថាការលើកឡើងពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាគឺគណៈប្រតិភូប៊ែលស៊ិកនិងស្វីសធ្វើឡើងក្នុងហេតុផលនយោបាយ អគ្គលេខាធ hey. yeah, ិការទូតតំណាងអាចិនត្រៃកម្ពុជាប្រចាំអ erm ង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិនានានៅទីក្រុងសេណេវលោកអានសុខឿនបានចាត់តាំងថាកាការលើកឡើងអំពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដោយគណៈប្រតិភូប្រទេសប៊ែលស៊ិកនិងស្វីសនាសម័យប្រជុំលើកទី44នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2020ធ្វើឡើងនៅក្នុងហេតុផលនយោបាយ ដំណាងអន្តរជាតិកម្ពុជាក៏បានសម្ដែងការខកចិត្តយ៉ាងខ្លាំងដែលគណៈប្រតិភូទាំងពីរខាងលើបានមើលរំលងនិងមិនបានរៀបការឲ្យបានគ្រប់ជ្រុងជ្រោយអំពីការឆ្លើយតបចំពោះមេរោគ COVID-19 របស់កម្ពុជាដែលបាននឹងដាក់បញ្ចូលនៅគោលការណ៍សិទ្ធិមនុស្សនេះមិនទាន់ដាក់បញ្ចូលនៅអនុសញ្ញាប្រកបដោយមនុស្សធម៌ ឲ្យនីវៀតេសាជោវេស្តឺដាំដែលជាប់គាំងនៅលើសមុទ្រហើយមានពលរដ្ឋរបស់ប្រទេសទាំងពីរនៅលើនីវៀនោះចូលចតបន្ទាប់ពីបੰดาប្រទេសមួយចំនួនបានបដិសេធមិនទទួលនិងផ្ដល់សេវាព្យាបាលដោយអន្តរការីជូនប្រជាពលរដ្ឋ বেসিক មួយរូបដែលបានឆ្លងខូវីដ19នេះពេកកន្លងមក របាយការណ៍បច្ចុប្បន្នភាពរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្តកសិទ្ធិមនុស្សពំបានលើកឡើងពីកម្ពុជាតរតែសោះនេះមានន័យថាស្ថានភាពកម្ពុជាពុំមានអវ័យគូឲ្យប្រយុទ្ធបារម្ភទេបាទដូច្នេះគេអាចចោតជាសំណួរសួរថាតើអវ័យទៅដែលជំរុញឲ្យគណៈប្រតិភូខាងលើថ្លែងពីកម្ពុជាបែបនេះ ចំណ្លោយគឺច្បាស់ណាស់ដោយសារហេតុផលនយោបាយនេះបាទតាមដំណាក់អាចិនត្រ័យកម្ពុជាកម្ពុជាបានបញ្ជាក់បញ្ថាំថាការលើកឡើងរបស់គណៈប្រតិភូខាងលើអំពីការដាក់ប្រទេសក្នុងគ្រាអាសន្នមិនត្រឹមតែពងមានមូលដ្ឋានត្រឹមត្រូវទេគឺថែមទាំងបញ្ជាបញ្ញត្តិអំពីបូរេវិនិច្ឆ័យទៀតច្បាប់ស្ដីពីការគ្រប់គ្រងប្រទេសក្នុងភាពមានអាសន្នត្រូវបានអនុម័តនាពេលថ្មីៗនេះដោយគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍ច្បាប់ ភាពសម្າມາດនិងភាពចាំបាច់ម្យ៉ាងទៀតកម្ពុជាមិនបានដាក់ប្រកាសប្រទេសស្ថិតនៅក្នុងក្រីអាសនតរតែសោះរាល់ការប្រកាសដាក់ប្រទេសក្នុងក្រីអាសនគឺដើម្បីឲ្យមានគងសម្ស៊ីពីនាយករដ្ឋមន្ត្រីប្រធាន سف ាទាំងពីរឋានៈនិងព្រះមហាក្សត្រដែលរូបមុននេះបញ្ជាពីគោលការណ៍ត្រួតពិនិត្យនិងតុល្យភាពអំណាចនៅកម្ពុជាការពិភាក្សាដេញដោលដែលអាចຕົកចិតបាននឹងប្រកបដោយអត្ថន័យគួរតែផ្អាចទៅលើផាស់តាងពិតប្រាកដ ជាស្ដែងអមដោយស្ថតិតិជាជាងការពឹងផ្អែកទៅលើទស្សនៈផ្ទាល់និងពាក្យចចាមអារ៉ាមការថ្លែងថាមានការរដ្ឋបតិស្រីភាពក្នុងការបញ្ចេញមតិនិងសារព័ត៌មាននៅកម្ពុជាគឺជាការរើសអើងនិងប្រមាថដល់ធនធានដល់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានបែបប្របិន័យនិងឌីជីថលថ្មីនិងមានស្រាប់ចំនួន72000អង្គភាពដែលកំពុងតែប្រតិបត្តិការផ្សព្វផ្សាយដោយពុំមានការត្រួតពិនិត្យជាមុនដែលក្នុងនោះមួយចំនួនរីគុណរីករដ្ឋាភិបាលរដ្ឋថ្ងៃ រ <Gã> ួមទាំងវិຊុអេស៊ីសេរីនិងវិຊុសំឡេងសាររដ្ឋអាមេរិកដែលទទួលបានឋាវីការពីរដ្ឋាភិបាលបរទេសផងដែរនេះបើតាមការបញ្ជាក់បន្តថែមដោយតំណាងកម្ពុជា